จังหนึ่งจังหนึ่งเป็นบงหอกเว้ยตามหอกหอกอันนี้มีช่วยได้ป่ะป่ะบงถ้าเฟียหมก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 นั่นคือจะให้ตาหมกไตรหมกไตรโอ้บ่าหมกไตรคลายรู้ชิ้นบะเวียยังซ้ำไปอีกแล้วบ่บ่าเครื่องซ้ำบะเวียมีน่ะกุ้งสับกระไรสับกระสาวยำแดงยังจะตึกบกใบขมายังมาตามแท้บกบ่าบกในมือตำซอรมีดแล้วก็สาวจังบอกไอ้มอเตอร์มันต่อมายังยกไตรสาวยังบ้านไตรบ้านยังเมากัดวีชีฟิเล่ตาบ้านี่คือกัดยกช่างเช่นบ้านเฮ้ยยังบ้านยังจะไม่สัดยกเมายังเมาชาชิมวยเครื่องได้ยังบ้านบกเฮ้ยกันเฮ้ยนะมันต่อมายังดักเครื่องซ้ำไปที่สกอตไตรហើយអំបិលបើបញ្ញាបើអ្នកតាមផ្ទះរបស់យើងអ្នកខ្លះក៏ប្រើវិជ័យមិនថាចំណាយភោជនឋានរបស់ខ្ញុំគឺអត់ប្រើទេអត់ប្រើវិជ័យទេបាទអត់ប្រើវិជ័យទេបាទគាត់ជាមួយនឹងសុខភាពរបស់ប្រជាជនរបស់ខ្ញុំអ្នកអរទេជនអ្នកអរគ្នាដែលចង់ញ៉ាំទីនេះបាទហើយពូកាមិនហូបអាចារ្យនេះបងពេលចំណាយពេលវេលាធ្វើយូរបើជាមធ្យមវាអាចទៅដល់6ទៅ7នាទីព្រោះសាច់ត្រីយើងលឿនវាវិញយូរបើថាសាច់គោសាច់ឯងយើងអាចលឿនអូបាទបាទតែយើងមានតម្លៃសមរម្យណាស់បាទឥឡូវចង់ដឹងរសជាតិវិញបាទតើរសជាតិរបស់អាមុខត្រីនេះរសជាតិយ៉ាងណារបស់ហាង11 One បាទមកបងប្អូនបាទបងប្អូនដែលទស្សនាជាមួយកម្មវិធីយើងភ្លក់ទាំងអស់គ្នាចង់ដឹងរសជាតិយ៉ាងណានោះបាទព្រោះហាងនេះគឺសម្បូរដល់ភ្ញៀវច្រើនបាទអន្តរជាតិក៏មកដែរបាទរ៉ូប៊ីនអត់ដាក់បិជ័យតែមានរសជាតិឆ្ងាញ់ខ្ញុំសុំជួយគ្រឿងតែម្ដងខ្ញុំរសជាតិឆ្ងាញ់ស្បមកអោគាត់អោបុកគ្រឿងចូលឆ្ងាញ់ណាបាទបាទអូគ្រឿងសំរបស់ខ្ញុំហៅទី2ឈ្មោះអីដែរបងមកហ្នឹងគេហៅថាញោមបកាកពតជាមួយនឹងមីបំពងញោមបកាហៅជាមួយនឹងមីបង្កហើយចំពោះការរូបមន្តវាធ្វើវិញបងចំណាយពេលវេលាយូរអត់បើញោមគឺយើងអត់ប្រើចំណាយពេលយូរបងតែអីយើងត្រូវការបំពេញឌីតុងខ្លះហើយគឺយើងបន្លែមានយើងចាប់មកខ្លឹងញោមខ្លឹងញោមយកគឺអញ្ចឹងយើងចំណាយពេលអូតិចបំផុតអញ្ចឹងយើងខ្លឹងនេះបងយើងខ្លឹងមិនដាក់យើងជិញខ្លឹងគីឡូវិញមិនហ្មងតែតែអីយើងនិយាយទៅដូចពុញឋានរបស់ខ្ញុំគឺដូចជាកន្លែងបរៀនមួយដែរអញ្ចឹងអូកន្លែងសាលាស្នប់ធម្មតាមួយអញ្ចឹងបាទគឺយើងដូចថាបុគ្គលិកយើងមកគាត់ថាដូចគាត់មិនទៅចេះយើងបរៀនជាខំជាក្រាមគាត់ដើម្បីឲ្យគាត់ដាក់ក្នុងបរិមាណក្នុងមួយចានគឺឲ្យស្មើថេរតែម្ដងបាទអត់មានតិចអត់មានលើសអត់មានខ្វះអ្នកភ្ញៀវដែលគាត់មកញ៉ាំនៅទីនេះឲ្យគាត់មានអារម្មណ៍ថាគឺវាស្មើតែម្ដងស្មើភាពគ្នាបាទតម្លាភាពរបស់យើងគឺថាស្មើទាំងអស់ហើយនៅបងប្អូនខ្លះបាទមានស្បៃកដោមានបាទបងមានស្បៃកដោស្បៃកដោស្វាយស្បៃបកគោម្ទេសផ្លោកលឿងផ្លោកក្រហមការ៉ុតតសក់ជីកមុខឯកការណាធាវនឹងមីបំពងមីបំពងទៅលើធំមីបំពងយើងទៅសាញ់ខ្លួនឯងដែរឬក៏យ៉ាងម៉េចដែរអាហ្នឹងយើងមិនអាចតន់មានលទ្ធភាពដល់ធ្វើមីនឹងបានបងយើងចេញគេមកពីផ្សារដែរបាទតែយើងអាចឆ្នៃបានបញ្ចូលគ្រឿងនេះទៅអាចឆ្ងាញ់បាទចំណឹងរសជាតិរបស់មីបំពងបាទបង្គាកំពតរសជាតិយ៉ាងណាបាទតាក់ទងបាទជាមួយនឹង11 One ឥឡូវនេះសូមភ្លក់ហើយញោមមីកំពតញោមបង្គាកំពតញោមបង្គាកំពតបាទជាមួយនឹងមីបំពងបាទហើយមើលញ៉ាំគុំវាខ្លាំងអត់ប្រៃទេរបស់ខ្ញុំដំបូងញ៉ាំតែម្ដងបងចង់មកហូបទី3នេះមកហូបផ្លែអាហ្នឹងគឺមកមកហូបនេះគឺបើខ្មែរយើងគាត់អត់ដែរតើថាឃើញអត់ដែរឃើញខ្ញុំក៏អត់ដែរឃើញទេបងមានស្វាយចន្ទទីមានស្អីស្វាយមានស្វាយទុំណាបាទស្វាយចន្ទទីទេលោកខំមីនោះប្រកស្វាយចន្ទទីអូប្រកស្វាយចន្ទទីបាទហើយមួយសាច់របស់យើងបាទអញ្ចឹងមកបងនេះមានឈ្មោះអីដែរគឺឆាសាច់មាន់ស្វាយទុំជាមួយប្រកស្វាយចន្ទទីអូបាទតែមែនទេនេះជាមហូបចាំហាងមែនបងបាទបងបាទចាំហាងបាទខំមីឥឡូវសាក់ចាប់ឲ្យខ្ញុំម្ដងមើលអូខេចង់ដឹងថាមហូបចុងក្រោយរបស់យើងដែរជាមហូបដែរពិសេសហើយជាមហូបមួយដែរអតិជនញ៉ាំច្រើនតែអ្នកខ្លះគឺថាតម្រង់ជួងនេះញ៉ាំទៀតមកហាងនេះបាទបាទផ្លែបាទលោកធំនេះចង់ញ៉ាំស្វាយទុំអូខេបាទមានផ្លែនេះគាត់ស្វាយទៀតបាទតែឥឡូវយើងសុំម្ដងបាទព្រោះមុខហូបនេះជាលើកទី1នេះផ្លែបាទអត់ដៃឃើញគាត់ថាមានរសជាតិឆ្ងាញ់ប៉ុណ្ណាគ្រឿងយ៉ាងម៉េចហើយសុំដាក់គាត់ផ្លែទៀតមកបាទបាទអូខេបាទបាទ
รสชาติยังไงได้ทำนี่พลายมอดแต่ขอเราทำนี้โอ้ยมอดเมื่อดับไฟมอดไฟมันก็เอาต้องสไปน์เยอะสไปน์เคยอะไรบอกยังปลาสไปน์แก้วละเมียดเพื่อนสไปน์แก้วละเมียดบ้องจะพูดการจำหน่ายเป๊ะไปดูคือบ่มโฮมวันนี้อยู่ไว้บ้องเบียโดยเฉพาะยังสักไตรอมกได้บ้องสายม้วนยืนตรการจะปันยูแต่สายหลักเอาเวหลักไม่รู้ไปอ๋อเอาเวมันจะบานออกโอ้ยเข้มเต้นสมน้ำยืดมาควายตุ้งแบบยังงั้นกับมวยนึงหลายม้วนมวยไปสายการละเมียดแบบจะบอกสบายสั้นเฉียงยืนยืนอัดจังยืนสายการละเมียดเพื่อยกการสายไก่เช่นบานคือก่อสายปองสายทุบานเลยบอกยังอัดสายจะเลือกสายได้เบอร์สายนึงจู้ยืนมันไอដាក់ទៅវាចាញ់រសជាតិផ្សេងទៀតហើយបាទអូអញ្ចឹងអាស្រ័យទៅលើស្វាយរបស់មែនទេបាទបើលើស្វាយយើងផ្អែមយើងអាចដាក់មកអាចបើយើងឆានេះគឺយើងអត់ប្រើស្ករទេដោយសារអីយើងវាអាចនឹងចាញ់មកពីស្វាយមកវាអាចនឹងផ្អែមផ្អែមអូលយមែនតើបាទលោកថាមិនដែររសជាតិឆ្ងាញ់មែនតើអូឆ្ងាញ់មែនតើណាមកចាប់ហា Eleven One នេះអញ្ចឹងហើយយើងមានអ្វីជូនគាត់លោកថាមិនដឹងអត់បងដឹងអត់ដឹងថ្ងៃនេះមានរបៃជូតបងគឺពួកខ្ញុំមានការបាទសប្រាយបងគឺមានលិខិតបណ្ដសាចំពោះមកហូបរបស់បងនៅហាង111នេះគឺទៅលើមកហូបដែលមានឈ្មោះថាឆាសាច់មន់ស្វាយកុំគ្រប់ចន្ទទីបាទមានសពសារពើមកឈ្មោះនំហ្នឹងហើយមានអូឆាចេបាត់មួយហ្នឹងមកហូបនេះគឺជាមកហូបដែលល្បីប្រចាំហាង111ហ្នឹងហើយដូច្នេះបងប្អូនមានអំណងចង់មកញ៉ាំអាហារដែលឆ្ងាញ់ឆ្ងាញ់ complete ជាមួយនឹង111ដែលមានអាហារដ្ឋាននៅផ្ទះលេខ20ផ្លូវ334សង្កាត់បឹងកេងកង1បាទនេះភ្នំពេញរបស់យើងតតែម្ដងចង់បើថាបងប្អូនអាចរកផ្លូវអីមិនឃើញទេអាចទៅដល់លេខទូរស័ព្ទឲ្យមានលេខនេះបងប្រាប់បាទបងអានគឺ0861 619 និង13ដើម13ដើមគុណភាពរបស់ម្ហូបស្រស់ថ្មីនិងមានគុណភាពចំអិនយ៉ាងយកចិត្តទុកដាក់គ្រប់ចានរសជាតិម្ហូបរសជាតិដែលជារបស់ខ្លួនឯងអនាម័យម្ហូបនិងសម្ភារៈឧបករណ៍ទៅតាមភាពទូទៅនៅក្នុងហាងល្អសេវាកម្មការយកចិត្តទុកដាក់របស់បុគ្គលិករហ័សរហួនការតុបតែងហាងបរិយាកាសទាំងក្នុងនិងខាងក្រៅហាងល្អមានភាពងាយស្រួលក្នុងការធ្វើដំណើរបាទដូច្នេះកុំភ្លេចណាបងមីងបងប្អូនចង់បង្កើតកម្មវិធីបាទរីករាយជាលក្ខណៈគ្រួសារជាលក្ខណៈមិត្តភក្តិក្រុមការងារឬក៏ជាដំណើរជួបលៀងផ្សេងៗកុំភ្លេចជាមួយ11 Watt របស់យើងបាទអរគុណសម្រាប់បងប្រុសដែលបានផ្តល់ពេលវេលាដ៏មានតម្លៃសម្រាប់ខ្ញុំដូចជាក្រុមការងារបានមកចុះដល់ទីនេះហើយបានភ្លួមុខហូបដែលឆ្ងាញ់ឆ្ងាញ់ប្រចាំទីតោះឆ្ងាញ់ជាមួយលយងក៏ដល់ទីបញ្ចប់យើងខ្ញុំទាំងពីររូបក៏ដូចជាបងប្រុសក៏សូមអរគុណបាទបងប្អូនទាំងអស់គ្នាដែលបានតាមដានកម្មវិធីរបស់យើងតាមពីដើមរហូតដល់ចប់សប្តាហ៍ក្រោយលោកអ្នកនឹងបានជួបជាមួយនឹងអ្វីដែលឆ្ងាញ់អ្វីដែលប្លែកហាងដែលសូមពេញចិត្តដោយចុងភៅដែលមានស្នាដៃនិងបទពិសោធន៍យូរឆ្នាំបាទត្រឹមត្រូវហើយបាទក្រៅពីនេះយើងទាំងអស់គ្នាដល់ទីបញ្ចប់ហើយក៏សូមជម្រាបលាបាយបាយជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលាមកដល់ដែរបាទហើយមានបន្តទៀតបាទតកតងជាមួយហូនវិញបាទមានមួយឈ្មោះឲ្យដែរបងអីគេនឹងបងខកពីលើគេជាចំហុយបង